សូមអញ្ជើញលោកជំទាវញឹកដានីប្រធានក្រុមហ៊ុន Golden Tech Solution ចាសសូមគ្រប់អញ្ជើញចាសជាដំបូងសូមគោរពដល់គណៈកម្មការដល់វាគ្មិនទាំងអស់ហើយជាពិសេសនិស្សិតដែលបានទីសិតតាមស្កលវិទ្យាល័យដែលបានចូលរួមដើម្បីគេហៅចែករំលែកក្នុងចំណេះដឹងចាសមកទៅវាដូចជាភ័យដល់ពេលខ្លះទៅជាអ្នកគ្រប់គ្រងច្រើនដែរដូចអត់មានភ័យអញ្ចឹងសោះគឺថាធ្វើយើងចេះតែធ្វើចេះតែអនុវត្តណាដល់ពេលអញ្ចឹងអត់ភ័យអញ្ចឹងដល់ពេលមកដល់ឡើងទៅវេទិកាខ្ញុំភ័យញ័រហ្មងតែប៉ុន្តែសំខាន់ដែរអ្នកដឹកនាំបើស្អីយើងមកដល់ញ័រអញ្ចឹងគឺយើងដឹកនាំគេមិនដឹកនាំយ៉ាងម៉េចទេកូនចៅលែងស្ដាប់ហ្មងចាសម្រាប់ខ្ញុំដោយសារតែនៅក្នុងកម្មវិធីនេះគឺយើងមាននីតិកំណត់អញ្ចឹងខ្ញុំមិននិយាយអីឲ្យវាឆ្ងាយទេខ្ញុំនិយាយអំពីដោយសារនៅក្នុងកម្មវិធីគឺយើងនិយាយអំពីភាពជាអ្នកដឹកនាំអញ្ចឹងភាពជាអ្នកដឹកនាំជាទស្សនៈខ្ញុំយ៉ាងហោចណាស់បុគ្គលម្នាក់អាចខ្លាចជាភាពអ្នកជាអ្នកដឹកនាំយ៉ាងហោចណាស់ក៏មានសមត្ថភាពយ៉ាងហោចណាស់គឺ5យ៉ាងចាទី1គឺថាសមត្ថភាពនឹងគឺគេហៅថាកត្តាសមត្ថភាពដែលបានពីការសិក្សាហើយនឹងបទពិសោធន៍នៅការងារសង្គមហើយទី2គឺកត្តាឆន្ទៈត្រូវមានឆន្ទៈមោះមុតចាហើយកត្តាទី3ត្រូវមានភាពស្មោះត្រង់កត្តាទី4គឺត្រូវមានសុខភាពល្អចាសុខភាពកត្តាចាកត្តាទី4ដល់ពេលកត្តាទី5គឺសីលធម៌ត្រូវមានក្រមសីលធម៌ចំពោះកត្តាទី1ថាស្អីទៅដែលហៅថាកត្តាដែលមានសមត្ថភាពសមត្ថភាពតាមពិតបើសិនជានិយាយអំពីនេះនឹងគឺយើងទៅពឹងទៅលើថាពេលដែលយើងរៀនតាំងពីក្មេងថ្នាក់ទី1រហូតទៅដល់ថ្នាក់ទី12ឬរហូតដល់មហាវិទ្យាល័យដុកទ័រដល់បណ្ឌិតនឹងអានឹងឲ្យគេហៅថាសមត្ថភាពសមត្ថភាពដែលទទួលស្គាល់ជាផ្លូវការចាសមត្ថភាពនឹងគឺសំខាន់ណាស់សម្រាប់ខ្ញុំគឺខ្ញុំគិតថាគឺសំខាន់ណាស់ត្រូវតែមានសមត្ថភាពនឹងជាចម្បងទើបយើងអាចឈានទៅរកដល់ជាអ្នកគ្រប់គ្រងបានក្នុងសមត្ថភាពនឹងមួយទៀតដែរគឺតកតងនឹងសមត្ថភាពមួយទៀតគឺបទពិសោធន៍បទពិសោធន៍គឺបទពិសោធន៍សង្គមជាក់ស្ដែងនឹងថាតើយើងនឹងធ្លាប់ធ្វើការឬក៏អត់បើសិនជាយើងមានចំណេះវិជ្ជាហើយយើងអាចទៅរកការងារបានអញ្ចឹងគឺការងារនឹងគឺយើងអាចធ្វើទៅបានចា៎ហើយមួយទៀតគឺតកតងជាមួយនឹងតកតងជាមួយនឹងឆន្ទៈកតាឆន្ទៈសួរថាតើយើងមានឆន្ទៈអីគេខ្លះឆន្ទៈនឹងបើសិនជាយើងចង់ខ្លាចទៅជាអ្នកគ្រប់គ្រងយើងត្រូវតែមោះមុតថាតើយើងត្រូវតែធ្វើនឹងគឺធ្វើអីក្នុងគោលបំណងអីអញ្ចឹងពេលដែលយើងរៀននឹងគឺយើងរៀនយកជំនាញដែលអ្វីដែលយើងចង់បានអ្វីដែលយើងគឺដើរថាយើងចង់យកទៅអនុវត្តយកទៅប្រើនៅពេលអនាគតចាអានឹងគឺសំខាន់ណាស់បើយើងគ្មានទឹកចិត្តទី1នៅខ្លួនឯងទេថានឹងយើងចង់ធ្វើអីទេគឺយើងមិនអាចខ្លាចទៅជាអ្នកគ្រប់គ្រងបានទេចាមួយទៀតគឺត្រូវមានភាពស្មោះត្រង់ភាពស្មោះត្រង់នឹងសំដៅទៅលើថាភាពស្មោះត្រង់ចំពោះខ្លួនឯងភាពស្មោះត្រង់ចំពោះអង្គភាពខ្លួនឯងបើនិយាយថាយើងធ្វើអ្វីក៏ដោយគឺយើងធ្វើពិតប្រាកដហើយច្បាស់លាស់ចំពោះដៃគូវិនិយោគខ្លួនឯងឬមួយក៏ចំពោះអ្នកបុគ្គលិកខ្លួនឯងក៏យើងត្រូវការមានភាពស្មោះត្រង់ដែរចាមួយទៀតគឺកត្តាសុខភាពអ្នកខ្លះគាត់មានសមត្ថភាពខ្លាំងណាស់បន្តែចុះបើសុខភាពគាត់អត់ល្អសួរថាតើគាត់អាចដឹកនាំបានទេដឹកនាំយ៉ាងម៉េចបើសុខភាពអត់ល្អមកឈឺយកដឹកនាំយ៉ាងម៉េចបើឈឺតែរហូតហ្នឹងអញ្ចឹងសុខភាពនោះសំខាន់ណាស់ចាហ្នឹងសំខាន់ជាងគេសម្រាប់ខ្ញុំសំខាន់ចាហើយមួយទៀតគឺនិយាយអំពីសីលធម៌សីលធម៌អ្នកខ្លះគឺគាត់អត់មានសីលធម៌ខ្លួនឯងទេអត់មានសីលធម៌ក្នុងការគេហៅថាជាអ្នកដឹកនាំគាត់មកដល់គាត់ស្រែកលោឡាពេញនឹងអីទាំងអស់ហ្នឹងក៏យើងអាចខ្លះជាអ្នកដឹកនាំដែរចាប៉ុន្តែជាគំនិតខ្ញុំទោះបីជាមានកត្តាទាំង5យ៉ាងហ្នឹងក៏ដោយក៏នៅមានកត្តាមួយចំនួនទៀតអ្នកខ្លះគឺកើតឡើងដោយសារកម្មសំណាងប៉ុន្តែជាទស្សនៈខ្ញុំទោះបីយ៉ាងណាក៏ខ្ញុំមិនគិតថាសម័យនេះគឺកើតឡើងដោយសារសំណាងទៀតទេចាគឺសំខាន់បំផុតគឺខំប្រឹងខ្លួនឯងមានឆន្ទៈខ្លួនឯងមោះមុតខ្លួនឯងអានឹងគឺជាកត្តាដែលត្រូវតែធ្វើហើយរៀននៅអ្វីដែលទឹ
ือครูนายจังบ้านคือเรียนจุ่มเนียงให้นางอันวอดให้นางบ้านนิทาไปแต่ยังเรียนคือเตอแต่เรียนเอาชัวร์หรอปีพรุ่งนี้นิสสจิตช้ายำเชียร์ทานไกลนิชมส่งพญาสาตอนนิสสนิสสเมนกวดเมนตุสนะมวยท่ากวดเรียนปัญไตไปท่ากวดดังกดได้กวดไปประกันท่าตาเรียนดับใบเองเรียนสำหรับเองเรื่องคือสำหรับใครจะจีเนตดังงอมเปลี่ยนถ้าใครจะจีเนตดังงอมบ้านคือดารามนายยืนทบทกาวเก้ยยืนทบไอ้คลาสมันแม่นมาในทายยืนแต่ดอกเพียมยืนอเมริกาเรียนสอดไอ้ซ้อให้ยืนใครจะจีเนตดังงอมไหมอันนั้นคือมันยุคสมัยนี้คือมันอายต่อตัวเตี้ยเดจ้ะปีประวัตินั้นตัวแต่เบียปัญหาสังคมปัญหาไอ้ชราแต่อายทางการล้างโดยสากาสมนางจ้ะกลุ่มนักเชี่ยมเชี่ยมในแต่คอมปรังมุมท่าดับใบไอ้ใครจะดังงอมเต้ยแต่คอมปรังไปเรียนหายอันวอดเรียนตรงปฏิหอท่าบ่ซั่นสิยังเรียนสะเพอนะยังจะทั่วการในក្នុងสะเพอได้ได้โดดในเอาไว้ได้ได้ยังบางเรียนการควบคุมจิตใจให้นักการควบคุมตัวเรียนตัวตามสะเพอคือโดยขณีจ้าโดยขณีมีนิสัชชราได้ชุบขย่มได้ชุบสมเพียโจทั่วการกว่าแต่ในเยธาหัดไอ้ก็เรียนเข้าขณีทั่วการเรียนให้นักทั่วการเข้าขณีแม้เข้าขณีแต่ปัญไตแต่ซาตัยตุ่มโป้แต่กว่าเรียนนั่งเอาเตี้ยห่อทับแต่กว่าเรียนนักชั้นตีมวยนักชั้นตีบ้วนมีมีดปนัดสะเพอจังจงการเราไปแต่การเงียบมาด้วยคือจงการตุ่มโป้กระดาจงการตุ่มโป้จงกราวจงการตุ่มโป้นามวยปนัดกว่าอาจารย์